ថាចិត្តយុគកិត្តិយសរបស់ពុទ្ធដើម្បីប្រកាសបានជឿបងជាប្រប្រៃកម្មឫសេមានៅក្នុងវេរវេលាវាឱកាសថ្ងៃស្អែកការកសាងប្រកបដោយការយកប្រតិទុកដាក់ដោយមុននេះនៅឆ្ងាយពីទីប្រជុំជននៅឆ្ងាយពីទីផ្សារនៅឆ្ងាយពីពុទ្ធបរិស័ទទាំងឡាយនៅទីតំបន់ផ្សេងផ្សេងប្រគ្រូចាត់ការវត្តគ្រូនិងគណៈកម្មការលោកអាចារ្យក៏បានសហការគ្នាជាសហគមន៍ដល់ប្រសើរពុទ្ធគ្រូបានតស៊ូកាត់ខំរឹងប្រែងកសាងវត្តនេះក៏ដូចជាព្រះវិហារឲ្យកើតមានឡើងដោយសេចក្តីជ្រះថ្លានិងរុចរាល់ជាស្ថាពរជាវិមិត្តរូបនិងជាផុសតាំងសម្រាប់ចៅប្រជាបានតតនៅពុទ្ធិស័កបានឃើញនៅព្រះវិហារដែលយើងទាំងអស់គ្នាកំពុងតែប្រព្រឹត្តធ្វើជាអកាសនេះក្នុងរកាសកម្មវិធីប៉ុនេះទូព្រះបង្គំញោមព្រះករណាក្នុងនាមព្រះឯកុណក្នុងនាមព្រះមន្ត្រីសំខេត្តព្រៃវែងពិតជាមានសេចក្តីត្រេកអររំភើបរីករាយប្រកបដោយសេចក្តីជាខ្លាអភិបាលដោយមានសតាក់ជាអបច្ចប្រោព្រះរាជវត្តមានស្ដេចជាគុំប្រខាត់ដើម្បីបានព្រះរាជទាននៅព្រះអវាសកលទេសនាតំកល់ទុកជាខបទានដើម្បីជាកុសលទុខ្វាលចំពោះពុទ្ធទេក្រាទាំងឡាយចំពោះព្រះអង្គប្រពន្ធទាំងឡាយចំពោះមនុស្សទាំងឡាយចំពោះអមនុស្សទាំងឡាយអរបានបាននៅសេចក្តីសុខដោយអំណាចនៃព្រះពុទ្ធទានដែលសម្បត្តិនិងប្រទានវាពេលខមុខជាព្រះរាជវត្តមានដ៏ពុទ្ធដែលទូលគុំខ្ញុំប្រកាសគ្រប់ប្រោមានសេចក្តីព្រៃអរនិងមានសេចក្តីរីករាយអត្តបមាក្នុងរដ្ឋនេះចំណែកខាងប្រពោះមានសម្បត្តិក្រឡាហោសតខេងបានមិមុតបានអញ្ជើញចូលរួមជាអធិបតីទៅក្នុងកិច្ចឯករួមនឹងពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់មន្ត្រីរាជការបានអញ្ជើញចូលរួមគ្រប់កណ្ដាលក្រុមគ្រប់គ្រួសារទាំងអស់ដើម្បីបំពេញតកាមហាកុសលនៃឱកាសនេះមហាកុសលទាំងឡាយដែលកើតឡើងអំពីសមានភាពដ៏ជ្រាលជ្រៅរបស់ព្រះគ្រូព្រះចារិកាពីខុសសាមណេរលោកអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទរួមនឹងប្រសង្ឃគ្រប់ប្រាំបានចូលរួមបំពេញនៅព្រះមហាកុសលដល់ប្របីមានឱកាសពេលនេះព្រះមហាកុសលទាំងឡាយជួបព្រះមង្គលខ្ញុំព្រះគណៈប្រជាសូមលើកឡើងថ្លែងចំពោះសំណាក់ជាអង្គប្រជានិងប្រព្រឹត្តទៅនៅពុទ្ធបរិស័ទប្រការសូមសម្ដេចចូលចរាដោយពុទ្ធបរិស័ទប្រការគឺអាយុវណ្ណៈសុខៈវលៈជានិរន្តរ៍តទៅខាងមុខនិងមហាកុសលទាំងអស់នេះសារទៀតសូមលើកឡើងឧទ្ទិសថ្លែងចំពោះលោកអ្នកដែលមានគុណទាំងឡាយគ្រប់ទិសទីទាំងអស់គ្រប់រើពងគ្រប់ជាន់ប្រវត្តិរបស់សម្ដេចអរិយៈជាព្រះបិតាក្តីជាញាតិក្តីជាគុណគ្រូជាយាចាក្តីមហាកុសលតែទូព្រះគុណខ្ញុំព្រះករណាម្ចាស់គ្រប់ព្រះអង្គបានបង
ពេញអកតនេះហើយសម្ដេចបានតបតកិត្តិយសបានជាងគុណប្រកាសមហាកុសលទាំងនេះចាត់ទុកជាកាត់បញ្ញាការផងសូមទុស្វាយចំពោះវិបាកៈរិះសន្តិវិញ្ញាណនៃបុព្វការីជនគុណគ្រូឧបជាយិការបស់សម្ដេចគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាចូលសម្រាប់អរនេះសោយនៅក្នុងបរមសុខមានឯកតៈបរមសុខជាប្រយោគជាតរទៅម្យ៉ាងមួយទៀតសូមប្រទឹកព្រះមហាកុសលនេះប្រើចំពោះព្រះវិញ្ញាណខណ្ឌនិងវិញ្ញាណខណ្ឌអតីតៈព្រះសពគ្រប់ចំណងនៅក្នុងវត្តសរិយុជាហើយប្រិយផងលោកអាចារ្យគណៈកម្មការសប្បុរសជនពុទ្ធបរិស័ទទាំងឡាយដែលលោកធ្លាប់មានគុណបកាវគុណក្នុងបុព្វហេតុពុទ្ធសាសនានិងសង្គមជាតិតាមរយៈវត្តសរិយុជាហើយប្រិយផងនេះសូមវិបាកៈរិះសន្ធិវិញ្ញាណនៃបុព្វការីជនទាំងនោះនិមន្តនិងអញ្ជើញត្រេកអរទទួលយកនៅអធិបញ្ញផលផលជាទីគាប់ចិត្តជាទីប្រាថ្នាតើបោះបោះចេញពីសទ្ធាយ៉ាងជ្រាលជ្រៅនៃទូរង្គមខ្ញុំប្រកាសម្ចាស់ទាំងអស់នេះសូមវិញ្ញាណខណ្ឌនិងប្រវិញ្ញាណខណ្ឌបានតាមនៅសេចក្តីសុខជាទីគោរពជាតិម្យ៉ាងវិញទៀតកុសលអបន់ជាដំណាក់នីយវរតនេះបើក្នុងករណីណាមួយមិនបានដឹងមិនបានជាដំណឹងសាលទៅដល់ព្រះវិញ្ញាណខណ្ឌនិងវិញ្ញាណខណ្ឌទេសត្វទេវីរីរីទេវតាទាំងឡាយទឹកខំតោឋិតនៅគ្រប់ទិសសាលទូទាំងអស់ជួយជាកសំស័ក្តិសិទ្ធិដឹងឮថាថ្ងៃនេះព្រះគ្រូព្រះចារិកាវត្តស្រីវិជាហើយព្រះផងឋិតនៅក្នុងគុំដៃប្រទេសស្រុកពូរៀងខេត្តព្រៃវែងបានប្រារព្ធធ្វើពិធីបន់បញ្ចុះខណ្ឌកសិកាចម្រើនប្រជញ្ញសូមបរមរាជកុសលនេះទេវតាទាំងឡាយមេត្តាជួយទឹកនាំពងយួរជាដំណឹងសត្វតាយដល់បានតោវិបាកៈរិះសន្ធិវិញ្ញាណលោកអ្នកដែលមានគុណគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នារបស់សម្ដេចចៅប្រជារបស់ប្រជាប្រជាគ្រប់ព្រះអង្គរបស់ញាតិញោមជាពុទ្ធបរិស័ទទាំងឡាយគ្រប់គ្រប់គ្នាសូមតាមទទួលផលឫសហើយសូមព្រះវិញ្ញាណខណ្ឌនិងវិញ្ញាណខណ្ឌតាមនិមន្តនិងអញ្ជើញទៅសោក្នុងសុខភិក្ខុជាភិយោគៀបតរទៅម្យ៉ាងមួយទៀតគុណបុណ្យកុសលទាំងឡាយសូមសម្ដេចនៅសេចក្ដីសុខសុខប្រកាសគ្រប់ទេវលីកាមេនជាមេរាចំពោះព្រះវត្តមានសម្ដេចអង្គចាស់សូមសម្ដេចអង្គចាស់គុំជាសុខនៅក្នុងព្រះពុទ្ធសាសនាប្រកាសជាមនុស្សត្រជាក់អបិអនុគ្រោះសង្គ្រោះប្រទៀនដល់ពុទ្ធបរិស័ទដល់ប្រសាទជាកោចៅគ្រប់ទិសទីទាំងអស់តាមដល់នៅសេចក្ដីសុខនិងសេចក្ដីចម្រើនតាមពរិទ្ធិសកម្មភាពរបស់សម្ដេចអង្គចាស់ដែលទ្រង់ព្រះមេព្រះមេតាប្រកបដោយគុណវិបុលដ៏ល្អប្រពៃប្រកាសចិត្តបានបាននឹងបង្ហាញពីតបាននឹងម្យ៉ាងមិនទៀតសូមផលជាសុខកាមានចំពោះទូប្រគំខ្ញុំព្រះក្រមចាស់គ្រប់អង្គឯកឧត្តមលោកជំទាវលោកអភិបាលនៃគណៈអភិបាលខេត្តព្រៃវែងរួមមន្ត្រីរាជការគ្រប់ជុំវិញខេត្តលោកអភិបាលនៃគណៈអភិបាលស្រុកពូរៀងនិងស្រុកពេរៀងរួមពុទ្ធបរិស័ទទាំងអស់សូមបានដល់នៅសត្វចំណាយ3និងកចំណាយ4ប្រាថ្នាពរណាសម្បត្តិសូមសម្ដេចអភិបាលកម្មាជាតិព្រះអង្គញាតិញោមជាតាពុទ្ធបរិស័ទទាំងឡាយសូមបានសម្រេចជាភយោគៀបកំបីខ្លាយគ្នាទៅជាប្រការៈតបទៅឡើយសំណាក់នមោទមេThank you.
សូមថ្វាយព្រះគុណចំពោះព្រះមន្ត្រីសង្ឃគ្រប់ជាន់ថ្នាក់ព្រមទាំងសាធុសត្វបរិសុទ្ធទាំងអស់សូមមកឋិតនៅពរទាំងបួនប្រការនេះជាមិត្តជាលារំតរៀងទៅក្នុងឱកាសពេលនេះព្រះសន្តិបាលជារូបក្រុមបណ្ណាម្ចាស់បណ្ដៃនៅព្រះប្រធានក្នុងឱកាសពេលនេះទៅហើយមានការប្រកាសខុសលើលួតោបាបាណាមួយក៏សូមព្រះករុណាជាអង្គម្ចាស់ព្រះប្រហំព្រមទាំងអស់លោកប្រាអំណាចជាពិសេសព្រះពុទ្ធេសជាអំមេជាព្រះវិបត្តនាជារូបនឹងសាស្ត្រសព្ទបរោសំហោសូមព្រះមេត្តាសន្តិនិងអត់ទោសប្រពន័យដល់រូបក្នុងបណ្ណាម្ចាស់នឹងបានសំដែងទៅតាមសត្វសញ្ញាស្មារតីអូនខោយសម្រាប់ផ្លៃសំខាន់ទឹកនិក្រាមសូមប្រទានពរនិងគោរពបាយនិងពុទ្ធមាំពលផលញាក់មោសត្វសាស្ត្រព្រះអតអរិយអតសម្មាសម្ពុទ្ធាសាញាក់មោសត្វសាស្ត្រព្រះអតយ៉ាងយ៉ាងទិយមិពុទ្ធังរតនាយ៉ាងយ៉ាងទិយមិធម្មังរតនាយ៉ាងយ៉ាងទិយមិតាចាញ់ញាមិមិថាញោមព្រះករុណាម្ចាស់សូមបន្ទុនតាយេចានចត្រៈវរណំសព្វលោកទាំងអស់អាលតែមុខរកសេចក្តីសុខគ្រួចម្រើនចម្រើនដោយព្រះបញ្ញាញាណរបស់ព្រះអង្គហើយព្រះអង្គមានចូលតាមទេវថាពោលគឺព្រះនិព្វានបានឡើងទៅហើយក្តីខ្ញុំព្រះករុណាម្ចាស់សូមគោរពតាមតាយាចារ្យនិងចិត្តនឹងសូមស្ដាប់ថ្វាយបង្គំចំពោះព្រះអង្គទាំង 84,000 ព្រះធម្មខន្ធជំនះអធិភាសាភាសាបល័យសត្វថាស្អាតលក្ខពីកបតីកតនាគុណបារិសត្វរបស់ព្រះអង្គព្រះធម្មនេះជានិយមិកខអសម្រាប់ពាក់ទីចិត្តចិត្តមនុស្សទូប្រាអន្ទ្រំគ្រប់រូបទាំងអស់អើតែមុខតរកសេចក្តីសុខចម្រើនចម្រើនដោយអំណាចគុណធម៌របស់ព្រះអង្គខ្ញុំព្រះករុណាម្ចាស់សូមគោរពនៅព្រះធម៌ដោយការយាចារនិងចិត្តនឹងសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គនេះដោយសច្ចៈបព្វមត្តតាក្នុងឱកាសពេលនេះសូមជឿក្នុងឱកាសពេលនេះសូមថ្វាយចំពោះព្រះបលាគុណខែព្រះទេរព្រះចៅអធិការព្រះធរាមព្រះយៈគ្រប់ព្រះអង្គរួមនឹងឯកតាមលោកព្រះសង្ឃតូនលើកយកផលតែអង្គសម្ដេចព្រះជន្មរិទ្ធិអង្គម្ចាស់ទ្រង់ប្រាប់បង្ហាញធ្វើល្អចូលទីអស់លោកគ្រប់រូបតែយកចិត្តទុកដាក់បំពេញនៅអំពើល្អតាមទៅក្នុងឱកាសពេលនេះឲ្យសំស្របទៅព្រះពុទ្ធតាទ្រង់សម្ដែងចុះមកក្នុងរូបប្រែទេតោបតិល្អបញ្ចកតសីទូលសម្រាប់ថ្ងៃ15កើតអរគុណដល់អស់
ដោយចិត្តជាអស់លោកជាពុទ្ធបរិស័ទសារិយាអហុបានពោលហើយក្នុងឱកាសពេលនេះគឺសំណមត់នៅក្នុងចិត្តជាតធ្វើបំពេញចុះអនុស្មារតាមចាក់ទៅនឹងប្រែប្រពួនថាមេឯកលែងខ្លួនអ្នកទេតាកំសោចុកហើយគុំមមាត់ខាងលើដីជួយទៅតាមវិញនេះគឺថាយកបតីទុក្ខតាមបីនឹងផលតាមនៅចំណិតផលមានលាដែលអស់លោកតាមយកបតីទុក្ខតាមអ្នកឃើញចូលជាជាងសោតយោសំនិតណោវគ្គរញ្ញោហើយដល់ទៅយៈរៈពោជំនូលេតាមមនុស្សជាតិចូលនៃពោជិត្រតាមបាត្រាអំណងតលៀនដល់ព្រះអង្គមានមានរកទីបំផុតជាទេលោកផុតសមោតាំងក្នុងលោកនេះរកបុគ្គលណានឹងស្មើនឹងព្រះអង្គបានតាមជាក្នុងឱកាសពេលនេះអស់លោកនឹកឃើញថាព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់ជំរាបបលៃថាអតិថិតោផោនៅជាយ៉ាងធម្មោយើងដាក់ជាបាក់ទៅអាទិរអរញាធ្វើដំណើរទៅទទួលជាដំណើរហើយមកជួបថាញាណបុត្ររបស់ខ្លួននឹងឲ្យផងផៅអត់ប្រកបណាហើយតាមបទិនផងបុត្រដូចជាខ្លងជាទីផងតាមចប់អង្គរហូតទូលាអង្គៃអតិតដែលមានសម្បត្តិលាអោមសពទេអបតនិយុរៈមន្ត្រីជារដ្ឋមន្ត្រីទទួលមកទៅនៃព្រះរាជាណាចក្រកម្ពុជាសពតាមទៅនឹងរំលែកនឹងសេចក្តីរីករាយជាខ្លាដែលអស់លោកបានបំពេញព្រះកម្មវិធីបងទីបងប្រុសឯណារបស់អស់លោកជាអាចទៅលើស្វែងជាអមតៈព្រមប្រាសកាយចុះមកអាចទេធម្មាអបមាទមូលកាប្រែទៅជាអាចមូលកាមានការមិនទឹកស្មារតីជាទុលមិនទឹកស្មារតីជាទុលបានដល់ហើយបានដល់សតិទឹកទៅសំផុតពីកម្មវិធនេះព្រះពុទ្ធតារាប្រាជ្ញពុទ្ធផលចារផងទឹកទៅមនុស្សផលឡាយសតិពុទ្ធស្មារតីជាទុលនិយាប្រដៅខែបំផុតបបោកតាមក្នុងសកម្មចិត្តបបោណាទៅសំអស់លោកតាមរយៈពុទ្ធបរិស័ទហើយតាមបាននៃចិត្តកលាណាបានជាប្រដៅបានជាអង្គសម្ដែងប្រជាជនទីក្រុងបាយកជារដ្ឋបាលយ៉ាងសកលនេះគឺប្រជុំចប់នៅអបហារៈជារបតាគឺបានដល់ខគោលជាច្បាប់ដំណោះត្រាក់ត្រង់មនុស្សដែលចប់ចិត្តទុកខទីមួយប្រភេទសំខាជារបតាចប់ប្រភេទទុកខចំពោះប្រភេទជាអកដែលមានប្រសង់ជាបុណ្យកិច្ចតាមមនុស្សរបស់អស់មានយកប្រភេទទុកខដូចក្នុងពុទ្ធបុណ្យរបស់ខាងជំនាញនេះមានរៀបចំអាអាស
នមុនីសុំចាំសុភាព្រះវិតាព្រះបុរណានតែលោកបាយតាយទៅខាងចាក់លោកនេះកាន់លោកក៏មកត្រង់ចំរត់អំណាចនៃវិតាដែលបានជួយជុំចែកផលតាមចិត្តដៃវត្តសេរីវិជាអាវត្តព្រះគាត់ក្នុងឱកាសនេះគឺត្រង់ត្រាសំដែងគាត់មកថាសុខាមេត្តាយកាលោកតេរលោកសំដែងគាត់តាមមេត្តាពេទ្យតាយកតាមតាមព្រះឬមានតេយ្យខលតេយ្យវត្ថុផ្សេងផ្សេងពីលោកតាគ្រូឧបជាជាចាអំណាមេត្តាជាគំរូចតាដែលលោកបាយតាជាមេត្តាតាមលោកមកនោះសូមឲ្យលោកមានសទ្ធាបានតែបាខាយ៉ាងអរលោកអ្នកដែលមានគុណរបស់យើងយកតែតាមលោកពទារុអរលោកមានមាននៅសទ្ធារាជាទីតបសាមានកិលរៈបច្ច័យបណ្ឌបាបច្ច័យខេតាសនៈបច្ច័យជាមានអតិជិយៈបច្ច័យសម្រាប់គុណគុណទាំងគឺដល់លោកអ្នកដែលមានគុណសម្រាប់ជួយលោកព្រះបលាក់ក៏អរមានព្រះអង្គការហើយជួយបច្ច័យជាយ៉ាងណាក៏ដោយបើសោទុសតិយុសតិមិនត្រូវសារមកសោមិនប្រាទៅគួរគោគុណគរិយាក្រកដំណើរតំផងបញ្ជូននៅ